ក៏ក្រើកហើយអញនោះដូចលោកផៃវណ្ណៈថាមែនស្នងការខេត្តកោះកុងចេញបំភ្លឺបន្ទាប់ពីឯកឧត្តមខៀវកញ្ញរិទ្ធបង្ហោះសារថាសមត្ថកិច្ចទារប្រាក់ជនជាតិចិន15ដុល្លាររឿងគ្មានលិខិតឆ្លងដែនចូលខេត្តកោះកុង។ ល្បីក៏ក្រើកហើយចំពោះខេត្តកោះកុងដែលពាក់ព័ន្ធជាមួយនឹងសមត្ថកិច្ចដែលទារប្រាក់ជនជាតិចិនចំនួន15ដុល្លាររឿងគ្មានលិខិតឆ្លងដែនដែលចង់ចូលខេត្តកោះកុង។ នៅក្នុងនោះនៅថ្ងៃទី1ខែកុម្ភៈឆ្នាំ2026នេះឯកឧត្តមខៀវកញ្ញរិទ្ធបានបង្ហោះសារនៅលើគណនីផេកផ្លូវការរបស់ឯកឧត្តមផ្ទាល់ដោយមានសំណេរទាំងស្រុងថាថ្ងៃទី31ខែមករាចេញដំណើរពីភ្នំពេញដោយរថយន្ត2គ្រឿងដើម្បីខួបកំណើតខ្ញុំថ្ងៃទី1កុម្ភៈគោលដៅកោះកុងតែសំណាងអាក្រក់ពេលចូលច្រកស្រែអំបិលមួយសន្ទុះក៏ជួបនឹងតំបន់ត្រួតពិនិត្យគេឆែកដោយឲ្យបើកកញ្ចក់ឡានទាំងអស់ទីបំផុតគេរកឃើញចិនម្នាក់ជាកូនប្រសាររបស់ខ្ញុំគេអញ្ជើញទៅជួបមេហើយសួររកប៉ាសពតតែកូនខ្ញុំមិនបានដាក់តាមខ្លួននោះទេដោយគ្រាន់តែបង្ហាញប៉ាសពតកូពីតែសមត្ថកិច្ចមិនទទួលស្គាល់ប៉ុន្តែបើចង់ទៅកោះកុងបានត្រូវបង់15ដុល្លារហើយមិនធានាទេព្រោះត្រូវមានតំបន់ត្រួតពិនិត្យ3កន្លែងទៀតទោះបីចិនកាន់ប៉ាសពតក៏ត្រូវបង់ដូចគ្នាគេមិនបានប្រាប់ពីមូលហេតុទេតែខ្ញុំធ្វើដៃជើងប្រាប់កូនថាគេកំពុងបង្ក្រាបល្បែងអនឡាញពិសេសជនជាតិចិនដោយភាសានិយាយមិនត្រូវយើងបានត្រឹមលើកកែវជលលើទឹកដីកំពង់សោមដដែលត្រីងៀតឆ្លៀតពងអញ្ចឹងហើយបើចិនឬបរទេសផ្សេងទៀតចង់ទៅលេងខេត្តកោះកុងត្រូវត្រៀមឯកសារជាប់ខ្លួនករណីនេះបើទោះជាមានឯកសារគ្រប់គ្រាន់ក៏នៅតែតម្រូវឲ្យបង់15ដុល្លារដែរប៉ុស្តិ៍ត្រួតពិនិត្យពីផ្លូវបំបាយស្រែអំបិលទៅកោះកុងមានតំបន់ត្រួតពិនិត្យ3កន្លែងបើតឹងបែបនេះសង្ឃឹមថាគ្មានទំនិញចោលសៀមចូលមកបានទេតែពីណាទៅដឹងថាអ្នកនាំចូលនិងអ្នកត្រួតពិនិត្យមនុស្សតែមួយក្រុមអរគុណសន្តិភាពជឿជាក់លើរដ្ឋាភិបាលសុំបិទមាត់សិនវងសុខហេងបន្ទាប់មានការបង្ហោះសារយ៉ាងនេះពីឯកឧត្តមខៀវកញ្ញរិទ្ធស្រាប់តែលោកផៃវណ្ណៈបានលើកបែបនេះថាតិចទៀតគេចេញមកប្រកែករហ័សទៀតហើយពួកថោកទាបខ្លះមិនទទួលស្គាល់កំហុសទេចូលចិត្តខាងប្រកែកនៅថ្ងៃទី1ខែកុម្ភៈនេះដដែលលោកផៃវណ្ណៈបានបន្តបង្ហោះទៀតថាឈប់បំពុលសង្គមឈប់បំភ្លៃការពិតរូបថតខាងក្រោមនេះជារូប AI ដែលជនបំពុលសង្គមដូចជាប្រឌិតឡើងទេភាពពិតជាក់ស្ដែងសមត្ថកិច្ចយើងគោរពវិន័យគោរពបទបញ្ជាគោរពច្បាប់ណាស់មិនមែនមកធ្វើទង្វើថោកទាបចាប់ចម្រិតគេយកលុយបែបនេះទេជនបំពុលសង្គមប្រឌិតរូបភាពនេះឡើងដើម្បីចង់បាន view like share តែប៉ុណ្ណោះសូមបងប្អូនកុំជឿលើរូបថតនេះដូច្នេះសូមបងប្អូនកុំយល់ច្រឡំមកលើសមត្ថកិច្ចមេត្តាអាណិតសមត្ថកិច្ចដែលខិតខំប្រឹងប្រែងធ្វើការទាំងយប់ទាំងថ្ងៃផងស្រាប់តែមិនបានប្រមាណនាទីផងលោកផៃវណ្ណៈបានបង្ហោះទៀតថាមែនស្នងការខេត្តកោះកុងចេញមកបដិសេធព័ត៌មានឯកឧត្តមខៀវកញ្ញរិទ្ធបង្ហោះមិនពិតទេគឺคล้ายខ្ញុំថា AI មែនជុំវិញនឹងព័ត៌មានខាងលើនេះដែលតាក់ទងជាមួយនឹងការយកលុយជនជាតិចិន15ដុល្លារជាថ្នូរទៅនឹងការទៅចូលនៅក្នុងខេត្តកោះកុងនោះនៅថ្ងៃទី1ខែកុម្ភៈឆ្នាំ2026នេះស្នងការដ្ឋាននគរបាលខេត្តកោះកុងបានចេញសេចក្តីបំភ្លឺបែបនេះថាស្នងការដ្ឋាននគរបាលខេត្តកោះកុងសូមធ្វើការបកស្រាយនិងបំភ្លឺជូនសាធារណជនឲ្យបានជ្រាបអំពីការបង្ហោះរបស់ឯកឧត្តមខៀវកញ្ញរិទ្ធលើបណ្ដាញសង្គម Facebook ថាប៉ុស្តិ៍ត្រួតពិនិត្យស្រែអំបិលទារប្រាក់ពីជនជាតិចិនដែលគ្មានលិខិតឆ្លងដែនចំនួន15ដុល្លារទើបឲ្យធ្វើដំណើរទៅចូលក្នុងខេត្តកោះកុងដោយយោងតាមស្មារតីក្នុងកិច្ចប្រជុំគណៈបញ្ជាការឯកភាពរដ្ឋបាលស្រុកស្រែអំបិលជាគោលការណ៍គ្រប់ជនបរទេសដែលធ្វើដំណើរឆ្លងកាត់ត្រូវតែមានលិខិតឆ្លងដែនជាប់ខ្លួនច្បាប់ដើមទើបអនុញ្ញាតឲ្យចូលបានហើយចំពោះករណីខាងលើដែលត្រូវបានចែកចាយលើបណ្ដាញសង្គមនេះគឺនៅព្រឹកថ្ងៃទី31មករា2026រថយន្តមួយគ្រឿងបានធ្វើដំណើរចូលក្នុងខេត្តកោះកុងដល់ចំណុចគោលដៅត្រួតពិនិត្យឃើញមានជនជាតិចិនក៏ត្រូវបានគោលដៅសួរនាំពីឯកសារលិខិតឆ្លងដែនប៉ុន្តែជនជាតិចិនរូបនេះពុំមានលិខិតឆ្លងដែនច្បាប់ដើមតាមខ្លួនទេទើបកម្លាំងគោលដៅត្រួតពិនិត្យពុំអនុញ្ញាតឲ្យគាត់ចូលនិងឲ្យគាត់ត្រឡប់ទៅក្រោយវិញ។ ពុំមានអ្នកទទួលប្រាក់របស់គាត់ឡើយក្រោយមកគាត់បានថតរូបបង្ហោះព័ត៌មានមិនពិតលើសមត្ថកិច្ចទៅវិញទាក់ទងនឹងការបំភ្លឺដដែលបានបន្តទៀតថាសូមបញ្ជាក់ជាថ្មីម្ដងទៀតចំពោះការដាក់គោលដៅនេះជាផែនការរបស់គណៈបញ្ជាការឯកភាពស្រុកខេត្តមិនមែនជាការដាក់គោលដៅតែនគរបាលនោះទេហើយរាល់ការអនុវត្តការងារយើងមានកាមេរ៉ាសុវត្ថិភាពនៅទីនោះទៀតដូចនេះសូមថ្នាក់ដឹកនាំនិងប្រជាពលរដ្ឋដែលពុំបាននៅក្នុងហេតុការណ៍សូមកុំជឿនឹងការជេរដៀលមកលើសមត្ថកិច្ចរឿងជនជាតិចិនអត់លិខិតឆ្លងដែនព្រោះពួកគាត់ប្រឹងប្រែងធ្វើការតាមបទបញ្ជាថ្នាក់លើ24ម៉ោងលើ24ម៉ោងដើម្បីសុខសុវត្ថិភាពបងប្អូនសូមអរគុណដោយក្តីគោរព។